ទៅលក់ឲ្យគេដែរ ស្អីពីសាលាប៉ុន្មានថ្ងៃនេះអត់ឃើញចូលរៀនទេខ្ញុំខែតែពិសេសទៅណាមួយបង បានហើយម៉ែកុំទឹកភ្នែកទឹកស្បាចិត្តខ្ញុំខ្ញុំអត់ចូលចិត្តទេកន្លែងណាដែលធ្វើខ្ញុំមានក្តីសុខខ្ញុំទៅកន្លែងហ្នឹងហើយម៉ែឯងក្រអញ្ចឹងគាត់ថាខ្ញុំចង់នៅមួយម៉ែឯងមែន ស្វាយត្រាំអើយ ចង់ ស្វាយត្រាំបងប្អូនទិញស្វាយត្រាំខ្ញុំអត់បងស្វាយត្រាំអើយស្វាយត្រាំពិសីពិសីពិសីឈប់សិនកូននេះកូននឹងអត់ទៅរៀនទេអីពិសីពិសីពិសីហេដូចជាមិនមែនពិសីទេព្រោះអីពិសីអត់មានម៉ូតូជិះទេព្រោះវាច្រើនទៅជាមួយនឹងសេនីតាដើរទៅរៀនតាហឹមប្រហែលជាមិនមែនទេអឺទៅលោកមកជួវិញ មកចូលអើយមកចូលស្វាយអើយស្វាយត្រាំស្វាយត្រាំឈ្ងុយឆ្ងាញ់អូអ្នកលេបមកជួយទិញស្វាយត្រាំខ្ញុំបន្តិចមក ញ៉ៃលក់អីនេះ អូយស្វាយត្រាំណាឆ្ងាញ់ណាស់អ្នក ឆ្ងាញ់មែនអីនេះ ចាឆ្ងាញ់អាចសាកបាន ពូនេះមុនតែខ្ញុំសុំសុំមួយខ្ញុំឮថាកូនអ្នកឯងមានប្រុសមែនអី ហឹមមានណាកូនខ្ញុំមានប្រុសមកពីណារាល់ថ្ងៃគ្នាខំរៀនចំមាត់ពីហ្នឹងខ្ញុំមកខំលក់ស្វាយត្រាំនេះមកសាកមួយអត់សាកអត់ ឆ្ងាញ់មែនអីនោះង ឆ្ងាញ់សាកសិនហ្មងហឹមបើមិនឆ្ងាញ់មិនយកលុយទេ ស៊ីមិនកើតហងចង់ជិះទៅលក់ឲ្យគេដែរ នេះ ខ្ញុំទៅវិញឯង អើយស្វាយខ្ញុំឆ្ងាញ់ណាស់នេះឈប់សិនអឺចាប់បដ ாய் ទៅលក់អានផ្សេងវិញល្អជាង ឃ្លានបាយនេះម៉ែអត់ទាន់មកទៀតដល់ម៉ោងទៅរៀនថ្ងៃលើហើយ ម៉ែមកវិញឯតាកូន ពូម៉ែម៉ែមកវិញហើយឃ្លានបាយនេះម៉ែ អឺអត់អីទេចាំទៅទៀតចឹងទៅដាំបាយញ៉ាំម៉ែលក់អស់ហើយណាឥឡូវអឺយើងទៅរកធ្វើអីញ៉ាំថ្ងៃហ្នឹងកូនពិសីអត់ទាន់មកពីរៀនវិញទេ ម៉ែអត់បានទុកលើគាត់គាត់ក៏ថាថ្ងៃហ្នឹងផាអត់មកផ្ទះវិញទេម៉ែខ្ញុំឮបងនាងប្រាប់ថាគាត់ទៅរៀនមានសង្សារហើយសង្សារគាត់ហ្នឹងជាកូនអ្នកមានណាម៉ែ ម៉ែមិនជឿទេព្រោះអីអ្នកសម្បូរហ្នឹងម៉ែឮថាគេជាកូនអ្នកមានហើយយើងក្រជាងហ្នឹងកូនគ្មានណាគេមកស្រឡាញ់យើងទេអើយម៉ែមិនជឿទេថាពិសីមានសង្សារម៉ែមិនជឿទេ ម៉ែជឿទៅម៉ែតែខ្ញុំឮបងនាងប្រាប់ច្បាស់ណាម៉ែ ហឹមម៉ែមិនជឿទេអឺឮថាកូនឃ្លានបាយអញ្ចឹងម៉ែទៅធ្វើបាយញ៉ាំវិញ តោះតោះម៉ែ មីងមីងចន្ទថាមីងចន្ទថានៅអត់មីង ហឹមមីងនៅនេះ អូមីង អូយមកបរៀនហើយ ចាមីង ចាណាពិសីអត់ឃើញមកចឹង ពិសីមីងមីងខ្ញុំប្រាប់រឿងមួយ ប្រាប់រឿងអី ពិសីគាត់រងថ្ងៃមានសង្សារមីងហើយសង្សារគាត់អ្នកមានទៀតមីងរងថ្ងៃពិសីគេសាលាប៉ុន្មានថ្ងៃនេះអត់ឃើញចូលរៀនទេខ្ញុំខែតែពិសីទៅណាមួយបងហើយមីងហើយគេក៏អ្នកមានហង ហឹមមីងមិនជឿទេព្រោះអីមីងអ្នកក្រចឹងគ្មានណាគេស្រឡាញ់ពិសីទេមីងមិនជឿទេ តែពិសីខ្ញុំឃើញដប់គ្នាបងបោមែនណាមីង ហឹមតែមីងមិនជឿទេមីងចូលចិត្តជឿតែតាមថាបើមីងឃើញតភ្នែកមីងជឿ បើមីងអត់ជឿមីងចាំមើលហើយមីងអាចនឹងជឿខ្ញុំហើយតែឥឡូវខ្ញុំឃ្លានបាយម៉ាក់ខ្ញុំគាត់ក៏ញ៉ាំបាយ អូញ៉ាំបាយនៅនេះទៅមីងធ្វើម្ហូប អត់អីមីងម៉ាក់ខ្ញុំក៏ចាំនិយាយទៅសិនហើយមីង ហ្នឹងហើយអត់អីចឹងចាំលើកក្រោយចាំមកញ៉ាំបាយមែនណា ចាមីង ចា អូយខ្ញុំឮថាកូនអ្នកឯងមានប្រុសមែនអី ហឹមមានណាកូនខ្ញុំប្រុសមកពីណារាល់ថ្ងៃគ្នាខំរៀនចំ តែប៉ុន្មានថ្ងៃនេះគឺចូលរៀនខ្ញុំខែតែពិសេសទៅណាមួយបងហើយមីងហើយគេក៏អ្នកមានហង ខ្ញុំជឿទេពួកអីកូនខ្ញុំវាមិនមានសង្សារសងអីទេហើយណាមួយលើអញ្ចឹងក៏ខ្ញុំមិនជឿដែរអឺចាំមើលជួបតភ្នែកហ្មងទៅហឹមពួកយើងមានតែ3នាក់ផងហើយបើកូនខ្ញុំមិនរៀនមិនសូត្រទៀតវាដូចមិនសមអេខ្ញុំចាំមើលកូនខ្ញុំវិញហើយទៅមើលកូនពៅទៅរៀននៅ បាយបាយបង បាយបាយអូនចុះស្អែកយើងទៅដើរលេងណាទៀតអូន អឺតឡើងចាស់យើងអីបងបើសិនជាអូនដឹងថាដើរលេងសប្បាយចឹងណាអូនអត់ចូលរៀនទេស្អែកយើងទៅដើរលេងទៀតអី យើងស្អែកយើងទៅទៀតអូនណាចាំទៅសិនអូនបាយបាយ បាយ ពិសីម៉ែលើថាកូនមានសង្សារមែនអត់ ម៉ែក៏ចេះរឿងខ្ញុំខ្ញុំមានមានរឿងរបស់ខ្ញុំ ម៉ែឮគេប្រាប់ម៉ែថាកូនណាមានសង្សារម៉ែម៉ែអត់ជឿទេ តែឥឡូវម៉ែឃើញតបភ្នែកកូនស្រី គេអ្នកមាន យើងអ្នកក្រគេមិនទទួលយកយើងគេគេមិនទទួលយកយើងទេដឹងនៅហឹមព្រោះអីពួកយើងមានតែ3អ្នកម៉ែកូនទេម៉ែអត់ចង់ឲ្យកូនធ្វើអញ្ចឹងទេហើយម៉ែឲ្យកូនរៀនណាព្រោះអីម៉ែរំពឹងតែអនាគតថាកូនណានឹងក្លាយទៅជាមនុស្សម្នាក់ដែលសង្គមទទួលស្គាល់ដឹងនៅកូន បានហើយម៉ែកុំទឹកភ្នែកទឹកស្បាចិត្តខ្ញុំខ្ញុំអត់ចូលចិត្តទេកន្លែងណាដែលធ្វើខ្ញុំមានក្តីសុខខ្ញុំទៅកន្លែងហ្នឹងហើយម៉ែឯងក្រអញ្ចឹងគាត់ថាខ្ញុំចង់នៅមួយម៉ែឯងមែនចង់បាត់ឲ្យខំរកស៊ីម៉ែឯងតាំងដើមពួកនឹងប្តីម៉ែឯងហ្នឹងបាត់ម៉ែឯងនឹកក្រអញ្ចឹងណែម៉ែខ្ញុំប្រាប់ថាគេកូនគេអ្នករៀនដំណាខ្ញុំគេមានម៉ូតូគេមានទូរស័ព្ទម៉ែងាកមកមើលខ្ញុំមើលមានស្អីមានតែសបកខ្លួនហ្នឹងបានរងថ្ងៃបានសង្សារទិញអីឲ្យពុំអីគឺអំបិលហ្មងម៉ែដឹងអត់រងថ្ងៃកូនខ្មាស់គេណាម៉ែឯង អត់មានខំរលុយទេគិតតែពីជួយនឹងពៅចុះខ្ញុំម៉ែឯងណាត្រូវតែរលុយឲ្យខ្ញុំរៀនបើមិនចង់ទេខ្ញុំចេញពីផ្ទះនេះហើយខ្ញុំខំប្រាប់ឯងឲ្យដឹងហើយ បងឯងនឹងឲ្យគេជាកូនអ្នកមានគេមិនមកយកបងឯងទេគេកូនតែយកបងឯងមកលេងសើចទេឲ្យបងឯងអាណិតម៉ែខ្លះផងមិនធ្វើបានម៉ែអញ្ចឹងអីបងឯងមានដឹងខ្លះអត់ ហេនាងពៅឯងធ្វើជាប្អូនយើងណាប្រយ័ត្នយើងចាប់បែកមាត់ណា បានហើយកូនក ុំចេះដឹងរឿងយើងរឿងយើងជីវិតយើងឯងកុំចេះដឹងសាំណា បានហើយកូន កូនត្រូវតែខំរៀនហើយកុំធ្វើដូចបងកូនឯងអីណាពួកអីយើងមានតែពីរអ្នកបងប្អូនទេកុំឆ្លោះគ្នា ចាស់ម៉ែ ពិសីពិសីតើទៅរៀនអ្នកមីងសៃពៅអេអ្នកមីងទៅលក់ស្វាយហើយពិសីតិចទៅមួយបោបាត់ទៅអត់កើតទេខ្ញុំឲ្យវារៀនវិញទោះគួរតែទៅប្រាប់អ្នកមីងអត់កើតទេគួរមកឲ្យគួរតែទៅរៀនឯង ម៉ែកូនស្អាតអត់ម៉ែ កូនស្អាតតែស្អាតជាងសៃទៀត ក្រងសក់ឲ្យកូនម៉ាក់ក្មុំហ្មង បើកូនក្រងសក់ទៅរៀនវិញណាមិត្តភក្តិកូននឹងថាកូនស្អាតហ្មងប្អូនកូននិស័យស្អាតប្រចាំថ្នាក់អម៉ែ អូយអញ្ចឹងទៀតហើយកូន មីងរៀបសួរ អូយចាជំរាបសួរ មីងខ្ញុំមានរឿងចង់ប្រាប់ខ្ញុំអត់ទ្រាំទៀតទេ មានរឿងអីគេមកមកអង្គុយសិន ចា សិនណាបង អង្គុយសិនណាមានរឿងអីមានរឿងអីក្មួយ គឺពិសីក៏ដែរចូលរៀននេះឥឡូវហើយឥឡូវគ្រូគាត់វត្តមានរងថ្ងៃ មែនអីបងមិនក៏បងស្អីធ្វើចឹងណោះ បងអត់ដឹងដែរតែបងឃើញសម្បូរគាត់មកយកពិសីរងថ្ងៃព្រោះនៅក្រុមនៅស្រីទៅមួយគ្នាខ្ញុំខ្លាចកើតមានរឿងអីនេះមីង អត់កើតទេកូនស្រីខ្ញុំខ្ញុំមិនដឹងថាត្រូវធ្វើម៉េចទេនេះ អត់អីទេមីងចាំមើលពិសីមកចាំជួយណែនាំគាត់ឲ្យ មែនអីបងជួយណែនាំគាត់ផងខ្ញុំមិនចង់ឃើញគាត់ទៅជាបែបចឹងទេព្រោះគាត់គឺជាបង្គោលគ្រួសារខ្ញុំ ចាបងយល់ ព្រោះនឹងជាកូនស្រីមីងហើយជាបង្គោលគ្រួសារទៀតអត់កើតទេមីងត្រូវតែបដៅកូនស្រីនឹងចេញម្ដង ម៉េចនិយាយដើមខ្ញុំអស់ចិត្តហ៎ បងឯងមក ហើយនឹងនេះជាមេចាក់រកមែនយើងប្រាប់ឯងថាម៉េចយើងនិយាយថាម៉េចចេះស្ដាប់យើងអត់ម៉េចចង់ឃើញគ្រួសារយើងឆ្លោះគ្នាមែនប៉ិនចាក់រកគេម៉េះមិត្តភក្តិយើងឯងប៉ុន្តែ fake មួយយើងពីក្រោយខ្នងរហូតនឹងមែនគេហៅថាមិត្តភក្តិល្អឬមួយក៏ឯងចំណែនយើងដែលយើងមានសង្សារជាអ្នកមាននិយាយមើលចំណែនយើងមែនឬមួយក៏ឯងចង់ញ៉ាំរបស់ល្អល្អដូចយើងដូចជាភីសាសាំងវិចអីណែស្រីដូចឯងស៊ីបានទំហុកឯងគ្រាន់តែប្រាប់ឯងទុកជាមុនចំណែនយើងឲ្យមើលទៅបានមកនិយាយប្រាប់ម៉ែយើងហ្នឹង នាងឯងកុំប៉ាន់ fake មួយយើងពេក ណែពិសីយើងមិនបានគិតចឹងឯងយើងគឺជាមិត្តភក្តិឯងឯងគឺជាបង្គោលគ្រួសារឯងមិនគួរធ្វើចឹងឯងពិសីយើងគឺជាមិត្តភក្តិឯងខ្ញុំជឿថានៅប្រុសអ្នកមានណាគេមិនយកឯងទេឯងគួរតែមកមើលគ្រួសារឯងវិញទៅ ណាបងពិសីណាកុំធ្វើចឹងណាបងអាណិតដល់ខ្ញុំនិងម៉ែផងបងធ្វើចឹងណាបងខ្ញុំសុំ កុំចេះដឹងរឿងយើង បងគិតថាពិសីគេអាចធ្វើចឹងបានទេមែនទេ ណែឯងកុំចេះដឹងពេកម្ដាយរបស់យើងគ្មានលុយទិញរបស់ល្អល្អឲ្យយើងទេម៉ូតូក៏គ្មានទិញឲ្យទូរស័ព្ទក៏យើងគ្មានប្រើរាល់ថ្ងៃបានសង្សារយើងទិញឲ្យទេឯងកុំចេះដឹងរឿងគ្រួសារយើងពេកដឹងតែអ្នកដតីទេលឺនៅណែយើងប្រាប់ឯងឲ្យហើយអ្នកណាដែលបំពេញក្តីសុខឲ្យយើងបានគឺយើងយកអ្នកហ្នឹងហើយណានៅផ្ទះក្រលហេមលហាមហ្នឹងរត់តែបាយស៊ីគ្មានយើងមិនចង់នៅឯងកុំចេះដឹងរឿងយើងច្រើនពេកណែអ្នកណាមិនចង់បានសម្ភារៈនិយមរបស់ល្អល្អអ្នកណាក៏ចង់បានដែរ រាល់ថ្ងៃណាយើងណាមានសង្សារយើងគ្រាន់ទិញ skin care ឲ្យយើងរាល់ខែមិនដែរចំណែនយើងអត់ណែយើងប្រាប់ឯងណាដៃរបស់យើងរាល់ថ្ងៃណាលុយ100ខ្មែរក្នុងខ្លួនក៏គ្មានផងទុកបីឯងកវិញណាដើរខ្ចីគេត្រាក់ត្រាក់អត់ចេះខ្មាស់គេមែន